ហ្នឹងហើយសួស្តីបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាអំពីរបៀបការស្នើសុំទៅកាន់ Facebook ដែល Facebook បានបិទ account របស់យើងបាទដោយដែលខ្ញុំបានជំរាបជូនពីវីដេអូមុនមុនអញ្ចឹងគឺការបិទ account Facebook គឺបណ្ដាលមកពីបញ្ហាជាច្រើនដូចជាការផុសរូបសំរុំដែលវាធ្វើឲ្យខុសគោលការណ៍របស់ Facebook ហើយ Facebook របស់យើងគឺ Facebook ច្រឡំថាក្រុមហ៊ុន Facebook ច្រឡំថាយើងជា account ក្លាយៗដោយសារតែការដាក់ឈ្មោះរបស់យើងគឺមានលក្ខណៈថាដូចជាមិនមែនជាមនុស្សណាដូចរបៀបថាដាក់ឈ្មោះខុសពីឈ្មោះដើមយើងអញ្ចឹង account ក៏ Facebook ក្រុមហ៊ុន Facebook ក៏អាច block account យើងបានដែរដើម្បីយើងធ្វើការស្នើសុំឲ្យ Facebook active account របស់យើងវិញគឺអត់មានអីពិបាកទេយើងចូលទៅក្នុងកន្លែងនេះមកបាទខ្ញុំដូរជាភាសាអង់គ្លេសសិនបាទបន្ទាប់មកយើងយកពាក្យថា reporting នេះដោយសារតែកន្លែងនេះរៀងបាំងកន្លែងនេះបន្តិចខ្ញុំចុចយកពាក្យ reporting នេះមកបន្ទាប់មក report a problem with Facebook បាទអញ្ចឹងបាទអញ្ចឹងលើនេះខ្ញុំដាក់ email របស់ខ្ញុំមកហើយកន្លែង select នេះយើងយកពាក្យថា login ហើយចំណែក reason នេះគឺយើងត្រូវទៅសេ text មួយចំនួនហើយ text ហ្នឹងខ្ញុំនឹងដាក់នៅក្នុង description បាទនេះខ្ញុំ paste description របស់ខ្ញុំមកបាទយើង scroll មើលទៅបាទនេះ hello dear Facebook team អីចឹងទៅហើយចំណុច3ចុងក្រោយដែលយើងត្រូវបំពេញគឺមានឈ្មោះហើយនឹង Gmail ហើយនឹង country យើងដាក់ទៅ Cambodia អញ្ចឹងទៅបាទហើយ Gmail យើងដាក់ទៅ Gmail នៅខាងលើរបស់យើងនេះមកបាទហើយសម្រាប់ name យើងដាក់ name ឈ្មោះ Facebook យើងមកបន្ទាប់មកយើងចុចយកពាក្យថា send បាទបន្ទាប់ពីចុចពាក្យថា send ហើយ Facebook នឹងធ្វើការ review request របស់យើងហើយខាង Facebook នឹងផ្ញើ email ទៅកាន់ Gmail ដែលយើងបានដាក់ហ្នឹងបាទហើយរយៈពេលរងចាំគឺរយៈពេលប្រហែលជាយ៉ាងយូរមួយសប្តាហ៍បាទអញ្ចឹងវីដេអូខ្ញុំមានតែប៉ុណ្្នឹងទេហើយសូមចែករំលែកវីដេអូនេះផងបាទអរគុណច្រើន។